ឧស្សាហ៍អភិជនមួយមានទ្រព្យសម្បត្តិហូរហៀជាងគេនៅក្នុងភូមិអ្នកភូមិតែងតែទៅខ្ចីបុលពីគ្រួសារនោះដើម្បីមកប្រកបរបររកស៊ីមានថ្ងៃមួយលោកស័ក្តិដែលជាកូនប្រុសតែមួយគត់នៃគ្រួសារអភិជននោះបានជ្រុលជ្រោះស្នេហាជាមួយនឹងនាងទេវីដែលជានារីសាមញ្ញនិងក្រីក្រម្នាក់នៅក្នុងភូមិប៉ុន្តែស្នេហាដែលខុសវណ្ណៈគ្នានេះមិនបានផ្ដល់សុភមង្គលដល់ពួកគេទាំងពីរនាក់ឡើយផ្ទុយទៅវិញបែរជាបង្កជាចំនួនរើសអើងបែងចែកវណ្ណៈរវាងម្ដាយក្មេកនិងកូនប្រសាយ៉ាងចាក់ស្រេះអាដនណាយីអានេះវាទៅណាវាអញ្ចេះវៃបាទលោកស្រីឯងឆាប់មកបន្តិចមើលមានការអីដែរទៀនម្ចាស់ថ្ងៃនេះអ្នកប្រុសឯងគេទៅណាហាបានចេញពីផ្ទះតាំងព្រលឹមអុលបាទលោកស្រីអ្នកប្រុសចេញទៅបាញ់សត្វលេងនៅក្នុងព្រៃបាត់ទៅហើយទៀនម្ចាស់អ្នកប្រុសបានប្រាប់ថាមិនបាច់ឲ្យអាដនខ្ញុំនេះទៅជាមួយទេព្រោះអីអ្នកប្រុសចង់ទៅម្នាក់ឯងទៀនម្ចាស់នេះកូនសាក់គេយ៉ាងម៉េចអញ្ចេះបានជាធ្វើអីប្លែកអញ្ចឹងឯងឆាប់ទៅតាមអ្នកប្រុសឯងមកថាយើងមានការត្រូវនិយាយជាមួយគេបាទទៀនហើយនៅក្នុងព្រៃនេះមិនសូវមានថ្នាំល្អសោះថ្ងៃនេះប្រហែលជាបែបមិនបានថ្នាំយកទៅផ្ទះទេមើលទៅដូចជាស្រេកទឹកណាផឹកទឹកបន្តិចសិនចាំដើរទៅបេះទៀតអូយឈឺណាស់អូយអីយោយចាប់ណាអូយព្រៃនេះដូចជាធំដែរប៉ុន្តែដើមមកព្រឹកទៅហើយរកសัตว์មួយក្បាលក៏គ្មានថ្ងៃនេះពិតជាសោយមែនតើហើយជួយផងយីសំលេងអីនឹងឮសូរល្វើយជួយផងហាមនុស្សតាអ្នកនាងយ៉ាងម៉េចហើយអ្នកប្រុសជួយខ្ញុំផងខ្ញុំត្រូវពោះចាក់ហើយលោកស័ក្តិបានបឺតពឹសពោះចេញពីជើងរបស់ទេវីដោយមិនញញើតរួចក៏ទំពាផ្កាស្មៅបិទមុខរបួសនោះដើម្បីកាត់បន្ថយភាពឈឺចាប់អ្នកនាងយ៉ាងម៉េចហើយបានធូរបន្តិចទេចាខ្ញុំបានធូរបន្តិចហើយអរគុណអ្នកប្រុសបាទមិនអីទេនិយាយអញ្ចឹងតើអ្នកនាងមកក្នុងព្រៃតែម្នាក់ឯងធ្វើអីគ្រោះថ្នាក់ណាស់នេះបើខ្ញុំមកមិនទាន់ទេមិនដឹងជាអ្នកនាងទៅជាយ៉ាងណាទេគឺខ្ញុំដាំបេះថ្នាំព្រោះឪពុកខ្ញុំជាគ្រូថ្នាំបុរាណចុះអ្នកប្រុសវិញមកធ្វើអីនៅក្នុងព្រៃនេះដែរអូគឺខ្ញុំអបសុកពេកក៏មកបាញ់សัตว์លេងហើយឮសំឡេងអ្នកនាងស្រែកឲ្យជួយខ្ញុំក៏ដើរតាមសំឡេងមកក៏ជួបអ្នកនាងតែម្ដងទៅចាអ្នកប្រុសអូយស្លាប់ហើយមិនក៏ងឹតបាត់ទៅហើយថ្មនេះមិនដឹងជាពុកខ្ញុំបារម្ភពីខ្ញុំយ៉ាងណាទេអញ្ចឹងខ្ញុំរកលាអ្នកប្រុសទៅវិញហើយខ្ញុំសូមអរគុណអ្នកប្រុសម្ដងទៀតណាដែលបានជួយជីវិតខ្ញុំបាទមិនអីទេនេះអ្នកនាងអាចទៅផ្ទះខ្លួនឯងបានទេហើយចុះផ្ទះអ្នកនាងនៅដល់ណាបើមិនខុសទាស់អីទេចាំខ្ញុំជូនអ្នកនាងទៅចាអរគុណអ្នកប្រុសណាពូសំគាត់បារម្ភពីទេវីណាស់មិនសនុកក្នុងចិត្តសោះព្រោះយុគថ្មនេះទៅហើយមិនទាន់ឃើញកូនត្រឡប់មកផ្ទះវិញទេយីហេតុអីទេវីថ្មនេះហើយមិនទាន់ត្រឡប់មកវិញទៀតនេះកាន់តែយប់មែនតើហើយខ្ញុំពិតជាបារម្ភណាស់មិនកើតទេយកចន្លោះអុចបំភ្លឺទៅតាមរកកូនទេវីសិនទើបបានពុកខ្ញុំមកវិញហើយអូមកវិញហើយនេះពុកខំទៅបារម្ភប្រុងនឹងចេញទៅតាមរកកូនហើយតើហើយចុះមិនបានជាមកវិញយប់ម្លេះអាកូនរួចចុះអ្នកប្រុសខាងនេះគេជាណាកំឡុងពេលកូនដើររកថ្នាំនៅក្នុងព្រៃកូនត្រូវពោះចាក់មិនដឹងជាពោះអីទេពុកចាក់កូនតែសំណាងល្អបានអ្នកប្រុសម្នាក់ជួយគាត់ជួយបិទពឹសហើយក៏រកថ្នាំមកបិទឲ្យកូនទាន់ពេលមិនចឹងកូនប្រហែលជាមិនបានឃើញមុខពុកទៀតទេពុទ្ធោកូនស្រីពុកខ្ញុំអរគុណអ្នកប្រុសខ្លាំងណាស់ដែលបានជួយជីវិតកូនស្រីខ្ញុំ
ខ្ញុំមិនដឹងថាសងគុណលោកយ៉ាងម៉េចទេអូអត់អីទេលោកពូខ្ញុំជួយមិនបានគិតពីគុណស្រ័យអីទេអញ្ចឹងខ្ញុំរលាអ្នកទាំងពីរត្រឡប់ទៅវិញហើយថ្មនេះមិនដឹងជាអ្នកផ្ទះរកខ្ញុំយ៉ាងណាទេចាអ្នកប្រុសបើសិនថ្ងៃក្រោយអ្នកប្រុសអបសុកមិនមានគ្នាចូលព្រៃបាញ់សត្វជាមួយអាចបបួលខ្ញុំទៅជាមួយគ្នាបានអញ្ចឹងចាំពី3ថ្ងៃទៀតអ្នកនាងបានធូរចាំទៅបបបាញ់សត្វជាមួយគ្នាអញ្ចឹងខ្ញុំជម្រាបលាសិនឲ្យលោកពូទៅហើយណាអ្នកនាងចាបាទសុខសប្បាយតាមផ្លូវណាអ្នកប្រុសអ្នកប្រុសម្នាក់នេះមើលទៅគេចិត្តល្អណាស់ត្រាស់ឲ្យពុកកំរមានមនុស្សល្អបែបនេះណាគេហ៊ានលះបង់ជីវិតគេដើម្បីជួយជីវិតកូនទាំងដែលគេមិនដែលស្គាល់កូនសោះពុកមើលទៅលើសម្លៀកបំពាក់របស់អ្នកកំឡោះនោះគេប្រកាសជាកូនអ្នកថ្លៃថ្នូរហើយកូនក៏កិនចឹងដែរពុកប៉ុន្តែអ្នកប្រុសម្នាក់នោះគេដាក់ខ្លួនណាស់មិនឆ្មាំងឆ្មៃដូចអ្នកមានមួយចំនួនទេមែនហើយតោះអញ្ចឹងឆាប់ចូលផ្ទះសម្រាប់ទៅកូនចាពុកមកវិញហើយមែនទេនេះកូនស័កបត្តនាជប់ថ្មនេះហើយទើបមកដល់ផ្ទះម៉ែឲ្យអាដនទៅតាមក៏មករកឃើញទៀតសុំទូលម៉ែកូនរវល់ទៅជួបបាញ់សัตว์ពេកទើបមិនបានមើលមេឃទម្រាំតែដឹងមេឃក៏យប់បាត់ទៅហើយដូច្នេះបានជាកូនមកវិញយប់បែបនេះហេចុះឯណាសត្វដែលឯងបាញ់បានគឺសត្វដែលកូនបាញ់បានកូនឲ្យទៅអ្នកស្រុកចិត្តនឹងយកទៅធ្វើម្ហូបបាត់ហើយបើកូនយកមកក៏មិនមានអ្នកហូបដដែលនឹងហើយណាហើយលើកក្រោយកំនៅដល់យប់អញ្ចឹងទៀតដឹងទេអ្នកម៉ែនេះបារម្ភណាស់កូនប្រុសតែមកគ្រាប់ផងបាទកូនដឹងហើយអ្នកម៉ែទៅប្រញាប់ទៅលាងដៃលាងជើងទៅក្មួយកល្យានកំពុងតែចាំកូនហូបបាយជុំគ្នាហាកល្យានមកយីកូននេះធ្វើជាភ្ញាក់ផ្អើលទៅកើតស្រែកឡើងចង់លុះព្រលឹងអស់អាលីងបានហើយប្រញាប់ទៅបាទអ្នកម៉ែអ្នកស្រីចន្ទាតែងតែរកពេលវេលាល្អចាប់គូឲ្យកូនប្រុសជាមួយនឹងនាងកល្យានបានស្និទ្ធស្នាលគ្នាតែមើលទៅលោកស័កហាក់មិនពេញចិត្តចំពោះនាងកល្យានសោះឡើយព្យាយាមរកលេសកិច្ចខ្លួនជារឿយក្មួយកល្យានហូបឲ្យច្រើនទៅណាក្មួយចាស់លោកអ៊ំកូនស័កមើលដួមហូបឲ្យក្មួយកល្យានបន្តិចទៅកូនមកហូបឆ្ងាយពេញក្មួយកល្យានលោកមិនដល់ទេបានណាម៉ែកល្យានចង់ហូបម្ហូបណាដែរចាំខ្ញុំដួសឲ្យមួយណាក៏បានដែរឲ្យតែបងសាំងដួសឲ្យកល្យានហូបតតលិតចាន់ណានិយាយអញ្ចឹងហូបបាយរួចក្មួយកល្យានដើរលេងជុំវិញផ្ទះអ៊ំទេព្រោះបន្តិចទៀតក្មួយនឹងមករស់នៅទីនេះរហូតហើយអញ្ចឹងបើដើរមើលឲ្យស្គាល់ទីតាំងឲ្យហើយក៏ល្អដែរចាំអ៊ំឲ្យកូនសាក់ជូនក្មួយដើរមើលចុះចាលោកអ៊ំខ្ញុំថាចាំស្អែកទៅល្អជាងព្រោះឥឡូវមេឃដូចជាងងឹតហើយខ្លាចដើរទៅជន់ពោះក្អែបអីមើលមិនឃើញទេកល្យានថាមិនអីទេពួកយើងដើរប្រយ័ត្នទៅបងសាចាំព្រឹកស្អែកទៅណាមួយថ្ងៃនេះខ្ញុំដូចជាចង់សម្រាកព្រោះអស់កម្លាំងខ្លាំងណាស់មិនអីទេក្មួយកល្យានចាំស្អែកក៏បានដែរណាមួយក្មួយទើបមកដល់អញ្ចឹងសម្រាប់ឲ្យបាត់ហត់សិនទៅចាលោកអ៊ំស្អែកក៏បានដែរអញ្ចឹងនាំគ្នាហូបបាយទៅខ្ញុំដូចជាឆ្អែតហើយខ្ញុំសុំទៅសម្រាប់មុនហើយណាតែបងសាក់ទៅហូបបាយបាន2ម៉ាត់ហ្នឹងមិនក៏ឆ្អែតលឿនម្លេះមិនចង់នៅកំដរកល្យានបន្តិចទៀតទេអីបងឆ្អែតពិតមែនកល្យាននៅនិយាយលេងជាមួយអ្នកម៉ែសិនទៅបងនៅក៏មិនដឹងថានិយាយអីដែរបងមិនសូវប៉ិននិយាយជាមួយមនុស្សស្រីទេបងទៅហើយក្មួយកល្យានកុំទៅប្រកាន់នឹងកូនសាក់អីគេនោះតែប៉ុណ្ណឹងប្រហែលជាអៀននឹងក្មួយកល្យានផងក៏មិនដឹងប្រហែលជាអៀនហើយមើលទៅលោកអ៊ំចឹងហូបបាយទៅក្មួយចាលោកអ៊ំស្អែកពេលព្រឹកអាកាសធាតុនៅផ្ទះបងសាំងល្អដល់ហើយទីនេះពិតជាគួរឲ្យចង់រស់នៅណាស់ខ្ញុំមានអារម្មណ៍ថាដូចជាលងនឹងសម្រស់នៅទីនេះមិនដឹងទេលងនឹងទេសភាពឬក៏លងនឹងសម្រស់របស់អ្នកប្រុសសាក់ទៅនៅនាងកល្យានអាដននិយាយឡប់ស្អីឯងនឹងនិយាយបែបហ្នឹងបើនរណាគេមកស្ដាប់ឮ
គេប្រកាសជាគិតថាកល្យានអាក្រក់មិនខានទេឯងនេះចំមែនហ្មងសុំទោសអ្នកនាងកល្យានខ្ញុំគ្មានចេតនាទេ មិនអីទេនេះដននេះមិនបាននិយាយអីខុសទេមកពីអ្នកប្រុសរបស់នាងតាដែលសង្ហាធ្វើឲ្យខ្ញុំលងពិតមែន បានហើយអាដនអញទៅណាក៏ទៅបាទអ្នកប្រុសបងថាយើងដើរមើលប៉ុណ្ណឹងបានហើយមើលទៅកល្យានក៏រៀងចុកជើងដែរអញ្ចឹងយើងចូលផ្ទះវិញទៅ ចាបងសាត្បិតតែក្មួយកល្យាននាងល្ងងបន្តិចមែនប៉ុន្តែគ្មានអ្នកណាស័ក្តិសមជាមួយនឹងកូនសាក់ជាងនាងទេទាំងទ្រព្យសម្បត្តិនិងឋានៈគ្រួសារបើគ្រួសារខ្ញុំបានផ្សារសាច់ផ្សារឈាមជាមួយនាងនោះការរកស៊ីរបស់ខ្ញុំនឹងរលូនទៅមុខជាមិនខានទេ ថ្ងៃណាត់ចូលព្រៃបាញ់សត្វរវាងលោកស័កនិងទេវីក៏ចូលមកដល់ណែម៉ែថ្ងៃនេះកូនចង់ចូលព្រៃបោះបាញ់សត្វទាល់តែរៀងយប់បន្តិចទៅកូនត្រឡប់មកវិញឲ្យកល្យានសុំទៅដែរណាបងសាខ្ញុំក៏ចូលចិត្តដើរព្រៃដែរមិនបានទេគឺដើរព្រៃវាមិនសប្បាយដូចដែលកល្យានគិតទេបងថាកល្យាននៅផ្ទះវិញទៅស្រួលខ្លួនជាង មិនអីទេបងមិនសប្បាយក៏ខ្ញុំចង់ទៅដែរឲ្យតែមានបងសាក់ណាបងសាក់ណាឲ្យខ្ញុំទៅផងទៅនេះកល្យានមិនខ្លាចដង្កូវទីម៉ាន់ទីនៅក្នុងព្រៃសម្បូរដង្កូវធំគួរឲ្យខ្លាចណាស់អូយក្នុងព្រៃមានដង្កូវដែរអើលោកអ៊ំនៅក្នុងព្រៃមានសត្វគ្រប់ប្រភេទនឹងណាក្មួយមិនថាសត្វស្លូតឬក៏សត្វកាចនោះទេអូយបើអញ្ចឹងបងសាក់ទៅចុះកល្យានដោចិត្តលែងទៅវិញហើយកល្យានខ្លាចដង្កូវណាស់ព្រោះពេលដែលប៉ះវាទៅទុនដូចស្អីមិនដឹងទេនេះគ្រាន់តែគិតក៏ព្រឺសម្បល់ដែរបើអញ្ចឹងកូនទៅហើយណាម៉ែមេឃដូចជារៀងថ្ងៃហើយនេះកូនមិនហៅអាដនទៅបានជាគ្នាទេអីប្រុងគិតទៅម្នាក់ឯងទៀតហើយមែនទេកូនគិតថាទៅម្នាក់ឯងល្អជាងយកអាដនទៅលើកណាផ្អើលសัตว์អស់បាញ់មិនដែលបានទេអញ្ចឹងក៏តាមចិត្តកូនចុះបាទណាម៉ែលោកអ៊ំហាត់អីគ្រាន់តែបាញ់សត្វនៅក្នុងព្រៃសោះមើលទៅបងសាក់ដូចជាសប្បាយជាងទៅដើរលេងបនវត្តទៅទៀតអូប្រហែលជាការបាញ់សត្វនោះសប្បាយខ្លាំងហើយសម្រាប់គេមើលទៅក្មួយបែបហ្នឹងទេនេះកូនសាក់គេមានរឿងអីលាក់បាំងជាមួយខ្ញុំមែនទេបានជាមួយរយៈនេះគេឧស្សាហ៍ចូលព្រៃបបបាញ់សត្វយ៉ាងនេះថ្ងៃនេះក្រោកពីព្រលឹមម្លេះកូនហើយមិនក៏មិនសម្រាកឲ្យយូរបន្តិចទៅថ្ងៃនេះកូនបានណាត់ជាមួយប្រុសម្នាក់នោះថានឹងទៅកំដរគេបាញ់សត្វហើយកូនគិតថានឹងឆ្លៀតទៅបេះថ្នាំព្រោះខានចូលព្រៃបេះថ្នាំជាច្រើនថ្ងៃហើយពុកអញ្ចឹងកូនគិតទៅឥឡូវនឹងមែនមិននៅហូបបាយសិនទេអីអត់ទេពុកចាំកូនខ្ចប់យកទៅហូបនៅក្នុងព្រៃព្រោះមិនរៀងថ្ងៃហើយហើយចុះរបួសកូនជាហើយមែនទេជាហើយពុកថ្នាំបុរាណពុកប្រកាសសឹងអីកូនផឹកទៅពី3ថ្ងៃជាហើយឃើញទេជើងកូនលែងអីហើយដើរបានធម្មតាវិញហើយពុកល្អហើយអញ្ចឹងប៉ុន្តែដើរព្រៃប្រយ័ត្នប្រយែងផងណាកូនមើលតែមេឃអត់ស្រួលប្រញាប់មកផ្ទះវិញឮទេចាស់ពុកកុំបារម្ភអីរសៀលបន្តិចកូនត្រឡប់មកវិញហើយណាមួយកូនពុកធំហើយមើលថែខ្លួនឯងបានអញ្ចឹងកូនទៅហើយខ្លាចអ្នកប្រុសម្នាក់នោះគេចាំកូនយូរទៅចុះកូនបើអ្នកប្រុសម្នាក់នោះគេទំនេរហៅគេមកហូបបាយផ្ទះយើងមកពេលមកណាកូនទុកជាការអរគុណគេចាស់ពុកចាំកូនបបួលគេមកអ្នកនាងមកដល់ហើយខ្ញុំសុំទោសផងណាដែលឲ្យអ្នកប្រុសចាំយូរមិនយូរទេខ្ញុំទើបតែមកដល់មុននេះបន្តិចដែរតោះអញ្ចឹងយើងឆាប់ទៅថ្មនឹងអាចនឹងមានសត្វច្រើនចាស់អ្នកប្រុសនិយាយអញ្ចឹងអ្នកនាងឈ្មោះអីដែរខ្ញុំឈ្មោះទេវីឈ
ឈ្មោះពីរោះណាស់សមនឹងមុខមាត់អ្នកនាងមែនតើ អូចាអរគុណដែលសរសើរចុះអ្នកប្រុសវិញឈ្មោះអីដែរ ខ្ញុំឈ្មោះសាក់អ្នកនាងឈប់ហៅខ្ញុំថាអ្នកប្រុសទៀតទេហៅខ្ញុំថាសាក់ក៏បាន ចាលោកសាក់លោកនៅខាងមុខនោះដូចជាមានទន្សាយមួយក្បាលលោកឆាប់បាញ់ទៅវារត់ទៅបាត់ឥឡូវហើយ ខ្ញុំបាញ់ត្រូវហើយ លោកសាក់ពិតជាដៃត្រង់មែន ទេវីនិងលោកសាក់ដើរបាញ់សត្វពីព្រៃមួយទៅព្រៃមួយកាន់តែយូរទៅមេឃក៏ស្រាប់តែធ្លាក់ភ្លៀងមកទាំងពីរនាក់ក៏បានរកកន្លែងជ្រកភ្លៀងដោយហាច់ភ្លៀងពេកពួកគេក៏បានបង្កាត់ភ្លើងអាំងសាច់ដែលបាញ់បានហូបទៅហូបបណ្ដាលនិយាយគ្នាបណ្ដាលក្រោមដំណក់ទឹកភ្លៀងក៏ស្រាប់តែភ្លើងស្នេហ៍ទាំងពីរនាក់ក៏ឆេះឆាបឡើងធ្វើឲ្យពួកគេទាំងពីរមិនអាចខាត់ខ្លួនឯងបានក៏ជ្រុលជ្រោះជាមួយនឹងគ្នាទេវីឲ្យខ្ញុំសុំទោសណាដែលខ្ញុំមិនអាចហាមខ្លួនឯងបាន លោកសាក់ក៏មិនបានខុសតាមម្ខាងដែរមកពីខ្ញុំដូចគ្នា យ៉ាងណាទេវីជាមនុស្សស្រីជាអ្នកខូចខាតខ្ញុំជាមនុស្សប្រុសមិនខូចខាតអ្វីទេយ៉ាងណាចាំខ្ញុំឲ្យអ្នកម៉ែខ្ញុំចូលស្ដីដណ្ដឹងទេវីការតាមប្រពៃណីណា អរគុណលោកសាក់ណាស់ដែលព្រមទទួលខុសត្រូវ អញ្ចឹងយើងត្រឡប់ទៅផ្ទះវិញទៅមេឃក៏ដូចជារាំងភ្លៀងហើយ តោះយើងឆាប់ទៅ មួយខែក្រោយមកទេវីហាក់មានអាការៈប្លែកឧស្សាហ៍ក្អួតចង្អោរឃ្លានហូបម្ជូរខុសធម្មតាដូចមនុស្សស្រីមានអាការៈចាញ់កូនអញ្ចឹង យេមួយរយៈនេះខ្ញុំកាត់អីចេះមិនក៏ចេះតែធំក្លិនអីក៏អបរកតែចង់ក្អួតអញ្ចឹង នេះកូនមិនស្រួលខ្លួនមែនទេអាទេវី មិនដឹងដែរពុកមួយរយៈនេះកូនចេះតែចេញទឹកមាត់រកចង់ក្អួតហើយមានអារម្មណ៍ថាវាចេះតែឃ្លានមកជូរ អាការៈកូនដូចជាមនុស្សចាញ់កូនអញ្ចឹង ចាញ់កូនចាពុកប្រហែលជាកូនឈឺកាពះហើយមួយរយៈនេះកូនមិនសូវហូបបាយទៀងអញ្ចឹងទៅកាពះវាធ្វើទុក អញ្ចឹងចាំពុកដាំថ្នាំកាពះឲ្យកូនផឹកមួយឆ្នាំងណា ចាពុកស្លាប់ហើយនេះខ្ញុំមានកូនជាមួយលោកសាក់មែនទេមែនហើយខ្ញុំខានមកប្រចាំខែមួយខែហើយពុទ្ធអើយឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបើអ្នកស្រុកដឹងថាខ្ញុំផាំអត់ប្តីគេនឹងនិយាយដើមស្លាប់ហើយចំណែកពុកមិនដឹងថាយកមុខទៅទុកណីណាទេទេវតាអើយធ្វើយ៉ាងម៉េចល្អទៅខ្ញុំគួរតែទៅប្រាប់រឿងនេះដល់លោកសាក់សិនពុកខ្ញុំមានការចាញ់ក្រែបន្តិចមួយសន្ទុះទៀតខ្ញុំមកវិញ តែក្រែងកូនមិនស្រួលខ្លួនណាកូនចង់ទៅណា កូនមានការសំខាន់កូនមកវិញឥឡូវហើយកូនទៅឲ្យពុក យីកូននេះមានអារម្មណ៍ថាមករយៈនេះដូចជាធ្វើអីប្លែកមកហើយឯលោកសាក់ ទេវីមានរឿងអីមើលទៅទឹកមុខស្លេកស្លាំងម្លេះ គឺលោកសាក់ខ្ញុំមានផ្ទៃពោះមួយខែហើយ ហ៎ថាម៉េចនេះទេវីមានកូនណា ត្រូវហើយខ្ញុំភ័យណាស់មិនដឹងធ្វើយ៉ាងណាទេគិតក៏គិតមិនចេញទើបរត់មកប្រាប់លោកសាក់ឲ្យជួយរកដំណោះស្រាយខ្ញុំសាងកំហុសធ្ងន់ណាស់បើពុកដឹងពុកសម្រាប់ខ្ញុំចោលមិនខានលោកសាក់ជួយខ្ញុំផង ចិត្តតិចសិនទេវីខ្ញុំមិនបោះបង់នាងទេយ៉ាងណាកូនក្នុងពោះនាងក៏ជាឈាមរបស់ខ្ញុំដែរខ្ញុំនឹងយកនាងទៅជួបអ្នកម៉ែរបស់ខ្ញុំនឹងសូមឲ្យអ្នកម៉ែគាត់ចូលស្ដីដណ្ដឹងទេវីការតាមប្រពៃណី ខ្ញុំអរគុណលោកសាក់ណាស់ដែលមិនបោះបង់ខ្ញុំ តោះទៅជួបអ្នកម៉ែជាមួយគ្នា ចា លោកសាក់និងទេវីបានទៅជួបលោកស្រីចន្ទដាហើយប្រាប់ពីរឿងពួកគេជ្រុលជ្រោះជាមួយគ្នារហូតដល់មានផ្ទៃពោះ ហាថាម៉េចមានផ្ទៃពោះហ៎ ឲ្យកូនសុំទោសណាអ្នកម៉ែដែលកូនទាំងពីរនាក់រំលងប្រពៃណីតែកូនសូមឲ្យអ្នកម៉ែទៅស្ដីដណ្ដឹងទេវីឲ្យកូនតាមប្រពៃណីផង
កូនចង់ទទួលខុសត្រូវចំពោះនាងនិងកូននៅក្នុងផ្ទៃ នេះឯងចង់ឲ្យអ្នកម៉ែទៅស្ដីទៅដឹងនាងក្រីក្រគ្មានឋានៈគ្មានទ្រព្យសម្បត្តិនោះមកធ្វើជាកូនប្រសារនៅផ្ទះនេះអញ្ចឹងហ៎ហ៎ តែយ៉ាងណាក៏កូនធ្វើខុសចំពោះនាងហើយកូនត្រូវតែទទួលខុសត្រូវលើជីវិតរបស់នាងណាអ្នកម៉ែ មិនបានចដាច់ខាតនេះកូនសាក់ប្រកាសហើយហ៎ថាកូនក្នុងពោះនេះជាឈាមជ័ររបស់ឯងយើងមិនដឹងថានាងម្នាក់នោះទៅខូចខាតស្អីជាមួយប្រុសណាខ្លះផងថាមិនត្រូវកូនក្នុងផ្ទៃនាងនេះណាមិនមែនជាកូនរបស់ឯងក៏ថាបានកូនសាក់នាងខ្ញុំមិនដែលលេះលួជាមួយប្រុសណាក្រៅពេលលោកសាក់ទេនាងកុំស្មានតែខ្ញុំមិនដឹងណាថានាងឯងកំពុងតែចង់ចាប់កូនប្រុសខ្ញុំព្រោះឃើញថាគ្រួសារខ្ញុំជាអ្នកមានឋានៈខ្ពង់ខ្ពស់មានទ្រព្យសម្បត្តិហូរហៀចាយមួយជីវិតក៏មិនអស់ដែរទើបនាងចង់លេងផ្លូវកាត់ចំណាយខ្លួនប្រាណឲ្យកូនប្រុសខ្ញុំមុនដោយគិតថានឹងអាចបានធ្វើជាកូនប្រសារនៅក្នុងផ្ទះនេះទេលោកស្រីនាងខ្ញុំមិនដែលមានកំណត់បែបនេះទេអត់ទេ ត្រូវហើយទេវីនាងមិនបានគិតបែបនេះទេណាម៉ែ កូនសាក់ដេញនាងជើងល្អនេះចេញទៅនាងក្អែកចង់ខ្លាចជាហំហេតុអីក៏លោកស្រីមើលងាយខ្ញុំបែបនេះខ្ញុំមិនដែលបានដាក់បោកប្រាស់អ្នកណាមួយកាក់មួយសែនឡើយខ្ញុំក្រពិតមែនតែខ្ញុំមានតម្លៃដូចគ្នាណែមានអ្នកក្រក៏មកធ្វើជាតួកំសត់នៅមុខកូនប្រុសយើងល្បិចដូចនាងឯងនេះណាមានតែយើងទេទៅតាមតន់ជន់កាយនាងឯងបានហើយកូនក្នុងពោះនឹងយកចេញទៅយើងនឹងឲ្យលុយនាងឯងមួយចំនួនហើយចេញពីជីវិតកូនសាក់ក៏មកពាក់ព័ន្ធជាមួយគ្រួសារយើងទៀតឲ្យចេះប្រមាណខ្លួនឯងផង បានហើយណាម៉ែកោតតែណាម៉ែនិយាយពាក្យនេះចេញមកកើតនេះជាចៅរបស់ណាម៉ែណាហេតុអីក៏ណាម៉ែគ្មានធម៌មេត្តាបែបនេះ អូនេះក៏ព្រោះតែមានអ្នកក្រម្នាក់នេះទើបកូនហ៊ានស្រែកឲ្យអ្នកម៉ែខ្លាំងបែបនេះកូនលេងស្រឡាញ់អ្នកម៉ែហើយមែនទេហាអើយលោកអើយលោក ណាម៉ែអាដនឆាប់ទៅយកប្រេងខ្យល់មកបានឯប្រុសណាម៉ែយ៉ាងម៉េចហើយបានធូរបន្តិចទេ ឆាប់ឲ្យនាងចេញពីមុខម៉ែទៅម៉ែមិនចង់ដាច់សរសៃឈាមស្លាប់ទេបើនាងនៅម៉ែនឹងស្លាប់មិនខាន ណាម៉ែសម្រាប់សិនទៅចាំខ្ញុំឲ្យទេវីត្រឡប់ទៅវិញសិនអាដនគ្រាណាម៉ែទៅសម្រាប់ទៅទទួលបញ្ជាអ្នកប្រុសទេវីខ្ញុំថាទេវីត្រឡប់ទៅវិញសិនទៅចាំពេលដែលណាម៉ែគាត់បាត់ខឹងខ្ញុំនឹងនិយាយបញ្ចុះបញ្ចូលគាត់ទេវីកុំបារម្ភអីណាខ្ញុំមិនបោះបង់ទេវីចោលទេ អរគុណលោកហើយដែលខំការពារខ្ញុំអញ្ចឹងខ្ញុំត្រឡប់ទៅវិញហើយ ចាំខ្ញុំជូនទៅ ចា៎ អូអ្នកប្រុសកាលពីថ្ងៃមុនទេអីមកចូលមកអង្គុយលេងសិនមកបាទលោកពូថ្ងៃនេះកុំទាន់អាចទៅវិញលឿនអីចាំហូបបាយជាមួយគ្នាមកពេលសិនទៅណាអ្នកប្រុសចាំខ្ញុំឲ្យទេវីគេធ្វើម្ហូបទទួល ពុកគឺកូនមានរឿងចង់ប្រាប់ពុក មានរឿងអីនិយាយមក គឺស្អីមិនគិតនិយាយមកទេនៅតែគឺនឹងហើយ គឺកូនមានផ្ទៃពោះមួយខាងហើយពុក ហ៎ថាម៉េចនេះឯងមានផ្ទៃពោះហ៎អញ្ចឹងកាលដែលឯងក្អួតចង្អោរព្រឹកមិញនេះមិនមែនមកពីរោគកាពះទីមែននេះ ចាពុកហើយកូនសំទោសពុកចង់ជេរចង់វាយកូនក៏បានឲ្យតែពុកបាត់ខាងកូន អញទ្រាំបានទេងាប់ទៅមានកូនចង្រៃហើយនេះឯងទៅមានកូនជាមួយនឹងអ្នកណាគេហ៎បើឯងធ្វើអញ្ចឹងមិនក៏ឯងមិនសម្លាប់អញតែម្ដងទៅតើឲ្យអញយកមុខទៅទុកឯណាលោកអើយលោកអញហើយអញហេតុអីក៏កូនឯងធ្វើបែបនេះលក់មុខពុកយ៉ាងនេះកូនឯងកូនពូវាយខ្ញុំវិញមកព្រោះខ្ញុំជាឪពុករបស់កូនដែលនៅក្នុងពោះទេវីលោកពូចង់ជេរខ្ញុំយ៉ាងម៉េចក៏បានដែរតែខ្ញុំសន្យាថានឹងទទួលខុសត្រូវលើជីវិតទេវីទាំងស្រុងខ្ញុំស្រឡាញ់ទេវីណាស់លោកពូនាងទេវីអើយទ្រូងយើងនេះវាស្ទើរប្រេះបែកទៅហើយយើងចង់តែស្លាប់ទេ កូនខុសហើយពុកកូនសំទោស លោកពូកំព្រួយអីខ្ញុំនឹងឲ្យអ្នកម៉ែខ្ញុំចូលស្ដីដណ្ដឹងទេវីការតាមប្រពៃណីមិនឲ្យទេវីខូចឈ្មោះទេ ចេះចុះលោកសាក់ត្រឡប់ទៅវិញសិនទៅចាំខ្ញុំជាអ្នកនិយាយជាមួយពុកខ្លួនឯង បាទអញ្ចឹងខ្ញុំទៅវិញសិនក៏បានខ្ញុំលាសិនហើយលោកពូ
ហើយអញយកមកទៅទុកឯណាទៅ បានម៉ែនឹងយល់ព្រមទទួលស្គាល់នាងនោះជាមួយនឹងកូនវាក៏បានប៉ុន្តែកូនសាក់ត្រូវយល់ព្រមតាមលក្ខខណ្ឌម៉ែដូចគ្នា អ្នកម៉ែមានលក្ខខណ្ឌអីក៏និយាយមកចុះ កូនត្រូវរៀបការជាមួយក្មួយកល្យានហើយលើកដំកើងក្មួយកល្យានជាប្រពន្ធទី1ចំណែកនាងនោះត្រឹមតែជាប្រពន្ធចុងបានហើយព្រោះវាគ្មានឋានៈអីប្រៀបជាមួយនឹងកូនកល្យានបានឡើយ អ្នកម៉ែក៏ដឹងដែរថាកូនមិនស្រឡាញ់កល្យានទេតែឲ្យកូនរៀបការយ៉ាងម៉េចនឹងកើតទៅ អញ្ចឹងកូនសម្រេចចិត្តទៅបើកូនមករៀបការជាមួយក្មួយកល្យានអ្នកម៉ែក៏មិនចង់ទទួលស្គាល់នាងនោះដែរជាមួយនឹងកូនក្នុងផ្ទៃនាងនោះដូចគ្នា អ្នកម៉ែចិត្តអាក្រក់ពេកហើយ ចង់បន្ទោសអ្នកម៉ែក៏មិនកើតព្រោះរឿងនេះកូនជាអ្នកសាងឡើងមកវាអញញ៉ៃបែបនេះអ្នកម៉ែពិតជាមិនយល់សោះថាកូនសុកចិត្តចោលដុំពេជ្រទៅឬដុំគ្រោះដូចនេះនេះបើពុកកូននៅរស់មិនដឹងជាខូចចិត្តយ៉ាងណាទេ បានខ្ញុំព្រមតាមសំណើអ្នកម៉ែចុះដើម្បីឲ្យកូននិងប្រពន្ធខ្ញុំមានអនាគតល្អអ្វីក៏ខ្ញុំសុខចិត្តដែរ អេអ្នកខ្ញុំឮដាក់ស្រុកគេនិយាយថានាងទេវីកូនលោកបងសំហ្នឹងណាវាផើមជាមួយកូនលោកស្រីចិន្តាដែលជាអ្នកមានជាងគេនៅក្នុងភូមិយើងហ្នឹងហើយឮថាលោកស្រីចិន្តាហ្នឹងមិនពេញចិត្តទេគេឲ្យនាងទេវីយកក្មេងក្នុងពោះនឹងចេញទៅព្រោះដោយសារគ្រួសារលោកបងសំហ្នឹងណាវាក្រពេកក្រអើយសែនក្ររកតែបាយស៊ីមិនចង់បានអញ្ចឹងបានជាគេនិយាយថាមានកូនស្រីណាដូចជាមានប្រហុកក្នុងផ្ទះមួយពីងអញ្ចឹង លោកស្រីខ្ទមនេះជាផ្ទះរបស់នាងហ៎ អ្នកណាគេទេវី ខ្ញុំជាម្ដាយរបស់កូនសាក់ខ្ញុំមកទីនេះគឺមានលក្ខខណ្ឌខ្លះចង់និយាយជាមួយតាមពិតខ្ញុំមិនចង់មកប្រមាណទេព្រោះទីនេះតូចទាបមិនស័ក្តិសមនឹងឋានៈខ្ញុំឡើយតែខ្ញុំគ្រាន់តែចង់មកឲ្យឃើញឲ្យច្បាស់នឹងភ្នែកថាក្រដោយរបៀបណា គ្រូសាខ្ញុំតូចទាបក៏ពិតមែនប៉ុន្តែខ្ញុំមិនដែលទៅមើលងាយអ្នកណាឡើយមិនដូចជាលោកស្រីទេមានឋានៈខ្ពង់ខ្ពស់តែហាមាត់មកមើលងាយអ្នកដទៃមើលងាយអ្នកក្រតែក្រដូចខ្ញុំនេះមិនបានទៅសុំបាយអ្នកស្រីស៊ីទេ នេះឯងពុកបានហើយកុំឲ្យមានរឿងវែងឆ្ងាយអីពុកឲ្យខ្ញុំសុំទោសចំនួនពុកខ្ញុំផងលោកស្រីអំបាញ់មិញលោកស្រីថាមានអ្វីចង់និយាយជាមួយសុំលោកស្រីមានប្រសាសន៍មកចុះដោយសារខ្ញុំអាណិតដល់កូនប្រុសខ្ញុំនិងក្មេងក្នុងពោះនាងខ្ញុំនឹងព្រមទទួលនាងធ្វើជាកូនប្រសាតែមិនមែនជាប្រពន្ធទី1របស់កូនសាក់នោះទេព្រោះតាមច្បាប់នៃត្រកូលរបស់ខ្ញុំអ្នកដែលអាចក្លាយជាប្រពន្ធទី1បានទាល់តែម្នាក់នឹងជាកូនគ្រួសារនៃអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំនិងមានកិត្តិយសផងដែរចំណែកក្រដូចជានាងនេះណាបានត្រឹមតែជាស្រីបម្រើដែលគេសប្បាយម្ដងម្កាលនឹងវាគ្រប់គ្រាន់ហើយអញ្ចឹងបើសិនជានាងព្រមនឹងលក្ខខណ្ឌនេះខ្ញុំនឹងព្រមទទួលនាងឲ្យទៅនៅផ្ទះជាមួយនឹងខ្ញុំ នេះបានន័យថាចង់ឲ្យកូនស្រីខ្ញុំធ្វើជាប្រពន្ធចុងកូនប្រុសលោកស្រីមែនទេ ត្រូវហើយខ្ញុំនិយាយមិនច្បាស់កន្លែងណាអូ នេះលោកស្រីដូចជាមើលងាយកូនស្រីខ្ញុំពេកហើយណា ចុះកូនស្រីឯងមានតម្លៃអីឲ្យខ្ញុំលើកដំកើងឬអត់ការដែលខ្ញុំឲ្យសិទ្ធិកូនស្រីឯងជាប្រពន្ធទី2នេះណារាប់ថាសំណាងពេកហើយបើឯងមិនព្រមទេយើងក៏គ្មានជំរឿសដែរ បើខ្ញុំមិនព្រមចៅខ្ញុំប្រកាសជាគ្មានឪពុកហើយនឹងគេទេណាមួយការដេញចាំកូនម្នាក់ឯងក៏វាមិនស្រួលទៀតវាដូចជាខ្ញុំឥឡូវនេះអញ្ចឹង បើគិតរួចហើយព្រមពេលណាចាំយើងឲ្យអ្នកបម្រើមកទទួលយើងត្រឡប់ទៅវិញហើយព្រោះមិនចង់នៅនិយាយច្រើនជាមួយពួកវងក្អែកចង់ខ្លាចជាហងទេណាមួយនៅទីនេះយូរពេកខ្លាចឆ្លងក្រណាស់អ្នកក្រគួរឲ្យខ្ពើមចាជម្រាបលាលោកស្រី ទេវីឯងគិតយ៉ាងម៉េច មិនអីទេពុកខ្ញុំជាប្រពន្ធទីប្រមាណក៏បានឲ្យតែកូនខ្ញុំកើតមកមានឪពុកហើយនឹងគេ នេះឯងហ៊ានទៅនៅជាមួយនឹងគេដែរឯងមើលគេចុះគេស្អប់ពួកយើងប៉ុណ្ណា លោកស្រីគេអាចនឹងស្អប់ខ្ញុំតែខ្ញុំមិនជឿថាគាត់ស្អប់ចៅរបស់គាត់ទេណាមួយនៅទីនោះក៏មានលោកសាក់ចាំជួយមើលថែខ្ញុំដែរគ្មានអ្នកណាហ៊ានធ្វើអីខ្ញុំទេពុក អាចទុកចិត្តគេបានដែរទេ ហើយមិនដឹងថាទៅថ្ងៃមុខយ៉ាងម៉េចទេតែបច្ចុប្បន្នលោកសាក់គេល្អជាមួយខ្ញុំណាស់តាំងពីដឹងថាខ្ញុំមានទម្ងន់មកគេតែងតែមកសួរសុខទុក្ខ
នឹងទិញរបស់អស់ទាំងនេះឲ្យខ្ញុំហូបមិនដាច់ណាមួយការសម្រេចចិត្តនេះគឺដើម្បីអនាគតកូនរបស់ខ្ញុំដែរគ្រួសារលោកស័កគេជាអ្នកមានកូនខ្ញុំកើតមកនឹងបានរៀនសូត្រជ្រៅជ្រះមានអនាគតល្អនឹងមិនល្ងងដូចជាខ្ញុំទេបើនៅជាមួយគេមិនសុខត្រឡប់មកផ្ទះយើងវិញមកកូនពុករងចាំកូនជានិច្ចចាស់ពុកទេវីបានយល់ព្រមធ្វើជាប្រពន្ធទី2របស់លោកស័កហើយបានរើទៅនៅផ្ទះលោកស្រីចន្ទដានាងនុតឆាប់ម្នេះចាស់លោកស្រីបន្ទប់នៅផ្ទះតូចដែលយើងឲ្យឯងរៀបចំត្រៀមដើម្បីទទួលកូនប្រសារយើងនេះតើឯងរៀបចំរួចរាល់ហើយនៅចាស់រួចរាល់ហើយលោកស្រីអញ្ចឹងឆាប់ប្រមូលរបស់កូនប្រសារយើងទៅទុកក្នុងបន្ទប់ទៅណាម៉ែចាំបាច់រៀបចំបន្ទប់នៅផ្ទះតូចធ្វើអីក្រែងទេវីត្រូវនៅបន្ទប់ជាមួយនឹងខ្ញុំតែអូគឺមកពីអ្នកម៉ែគិតថាផ្ទះតូចនោះក៏គ្មានអ្នកណានៅទុកចោលគឺស្ដាយអញ្ចឹងអ្នកម៉ែក៏ចង់ឲ្យទេវីនៅទីនោះទៅនៅទីនោះក្រែងនាងមិនសូវមានសម្ពាធមិនពិបាករៀបចំរឹកពីដូចនៅផ្ទះធំព្រោះនាងជាអ្នកក្រនោះអីកូនអ្នកម៉ែមិនអីទេបងទីណាក៏អូនអាចនៅបានដែរណាមួយអ្នកម៉ែនិយាយក៏ត្រូវមួយយ៉ាងដែរអូនជាអ្នកក្រអូនមិនសូវដឹងពីរបៀបរបបរស់នៅរបៀបអ្នកមានទេអញ្ចឹងទ្រង់នៅផ្ទះតូចនោះល្អហើយប៉ុន្តែឥឡូវអូនកំពុងតែមានផ្ទៃពោះផងបងចេះតែបារម្ភមិនចង់ឲ្យអូនដេកឆ្ងាយពីបងទេមិនអីទេកូនសាក់កុំបារម្ភពេកផ្ទះយើងមានអ្នកបម្រើច្រើនណាស់បើទេវីមានរឿងអីពួកគេមិនទុកឲ្យនាងស្លាប់ទេចាំអ្នកម៉ែឲ្យនាងនុតនេះទៅមើលថែប្រពន្ធកូនកូនកុំគិតច្រើនពេកអញ្ចឹងបើអូនត្រូវការអីអូនប្រាប់នាងនុតទេណាឬក៏ប្រាប់បងក៏បានដែរអូនមិនបាច់ខ្លាចចិត្តអីទេចាំបងឧស្សាហ៍ទៅនិយាយលេងជាមួយអូនកុំឲ្យអូននិងកូនអបសោះចាបងនាងនុតប្រញាប់នាំនាងទៅចាលោកស្រីអាសូមអញ្ជើញអ្នកនាងមកតាមខ្ញុំមកតោះចាំបងកំដរអូនទៅណាចាបងទេវីបងដឹងថាអូនកំពុងតែអន់ចិត្តជាមួយនឹងម៉ែបងកាលពីថ្ងៃមិញអូនមិនបានអន់ចិត្តអ្វីទេបងកុំគិតច្រើនពេកឲ្យបងសុំទោសចំនួននឹងម៉ែផងណាដែលគាត់តែងតែប្រើពាក្យសម្ដីមិនសមរម្យដាក់អូនបងក៏មិនសប្បាយចិត្តដែរនៅពេលដែលម៉ែធ្វើបែបហ្នឹងមិនអីទេបងកុំសុំទោសអូនអីអូនមិនបានប្រកាន់ខឹងជាមួយអ្នកម៉ែទេថ្ងៃនេះអាចនឹងអ្នកម៉ែបងមិនពេញចិត្តអូនតែអូនជឿថាអំពើល្អរបស់អូនថ្ងៃណាមួយអាចយកចិត្តអ្នកម៉ែបងបានវិញមិនខានបាទអូនទ្រាំតិចទៅណានៅពេលដែលកូនយើងកើតមកបងនឹងនាំអូននិងកូនមកនៅផ្ទះធំជាមួយបងហើយតើអ្នកម៉ែបងជឿព្រមដែរមែនទេបងមិនខ្វល់ថាអ្នកម៉ែព្រមឬមិនព្រមទេសំខាន់បងត្រូវការរស់នៅជាមួយប្រពន្ធកូនបងអូនដឹងទេអូននិងកូនគឺជាកែវភ្នែករបស់បងមិនអាចខ្វះនរណាម្នាក់បានឡើយសម្ដីផ្អែមណាស់បងឯងនេះកូនពុកយប់នឹងពុកសំដេកជាមួយម៉ែកូនមកយប់ហើយណាកុំចំណាយនឹងពុកអីណាកូនបងទៅធ្វើការហើយណាល្ងាចចាំបងមករកអូនលឺទេចាបងទៅចុះកូនសម្លាញ់ពុកទៅហើយណាកុំភ្លេចជួយមើលថែម៉ែកូនជំនួសពុកផងអញ្ចឹងបងទៅហើយណាអូនចាបងយើងឲ្យនាងឯងមានក្តីសុខសិនចុះនាងទេវីបន្តិចទៀតនាងឯងលែងមានក្តីសុខហើយយើងនឹងឲ្យនាងឯងរស់នៅពិបាកជាងស្លាប់ទៅទៀតចាំមើលទៅអ្នកម៉ែអញ្ចឹងតាណាដែរគឺយើងមករកនាងទំនេរទេយើងចង់ឲ្យនាងជួយជូនយើងទៅផ្សារបន្តិចដឹងណាចាបានអ្នកម៉ែតែបើកូនសាក់សួរនាងឯងត្រូវឆ្លើយថានាងទេដែលសុំយើងទៅជាមួយមិនត្រូវប្រាប់ថាយើងនេះជាអ្នកបបួលនាងឯងទៅទេព្រោះយើងមិនចង់ឲ្យកូនសាក់គេគិតថាយើងមិនល្អដែលបបួលប្រពន្ធគេកំពុងមានទម្ងន់ដើរផ្សារផ្ដេសផ្ដាស់មិនអីទេអ្នកម៉ែចាំខ្ញុំប្រាប់បងសាក់ថាខ្ញុំជាអ្នកសុំអ្នកម៉ែទៅដោយខ្លួនឯងមិនពាក់ព័ន្ធជាមួយនឹងអ្នកម៉ែទេអញ្ចឹងឆាប់មកមេឃដូចជាថ្ងៃហើយចាស់អ្នកម៉ែជំរាបសួរលោកស្រីចន្ទដាមានកណាត់ណាដែលស្អាតតម្លៃថ្លៃទើបនឹងចូលថ្មីទេបាទមានលោកស្រីនេះកណាត់សើងទើបយកចូលមកថ្មីមានគុណភាពល្អណាស់
ពណ៌ក៏ស្អាតដែរស័ក្តិសមនឹងឋានៈរបស់លោកស្រីមែនទែន ខ្ញុំមកនេះមិនមែនទិញសម្រាប់ខ្លួនឯងទេគឺខ្ញុំទិញឲ្យកូនប្រសាខ្ញុំដែលទើបនឹងរើមកនៅផ្ទះខ្ញុំថ្មីថ្មោង លោកស្រីពិតជាម្ដាយក្មេកដែលចិត្តបានជាមួយកូនប្រសាកម្ររកបានណា កូនប្រសាខ្ញុំគ្នាជាអ្នកក្ររហាមគ្មានសមត្ថភាពទិញកណាត់កាត់សម្លៀកបំពាក់ថ្មីពាក់ទេពាក់តែសម្លៀកបំពាក់ចាស់ដោយកណាត់ជូតរនៀបអញ្ចឹងហើយទើបខ្ញុំចង់នាំនាងមកទិញរបស់ល្អពាក់នឹងគេកុំឲ្យថាមួយជីវិតនេះគ្មានវាសនាពាក់របស់ថ្លៃមែនទេកូនប្រសា ចាអ្នកម៉ែ អញ្ចឹងនាងស្រឡាញ់កណាត់ពណ៌ណាប្រាប់អ្នកលក់ទៅទុកឲ្យខ្ញុំជាអ្នកចេញប្រាក់ គឺខ្ញុំគិតថាអ្នកម៉ែមិនបាច់ទិញឲ្យខ្ញុំទេចាំខ្ញុំឲ្យបងសាក់ជូនខ្ញុំមកទិញនៅពេលក្រោយក៏បានដែរខ្ញុំមិនចង់រំខានអ្នកម៉ែទេ ទៅរំខានកូនសាក់ធ្វើអីកូនសាក់គេមានការងាររវល់ណាស់គេគ្មានពេលជូននាងមកដើរផ្សារអត់ប្រយោជន៍អញ្ចឹងទេកុំចូលចិត្តធ្វើជាបន្ទុកដល់កូនប្រុសយើងពេកបើជ្រុលជាមកផ្សារជាមួយខ្ញុំហើយទិញទៅវាមិនខាតអីទេចាត់ទុកថាខ្ញុំទិញឲ្យនាងជាការដោះដូរដែលនាងខំមកជួយយួរអីវ៉ាន់ឲ្យខ្ញុំទៅ ចាអ្នកម៉ែ អ្នកលក់រៀបចំកណាត់ពណ៌នេះមួយសម្រាប់មកណា បាទលោកស្រីសូមចាំតិចរួចរាល់ហើយលោកស្រី ហត់ណេះប្រាក់យកទៅ បាទអរគុណលោកស្រីលើកក្រោយចាំជើញមកទៀតណាលោកស្រី តោះត្រឡប់ទៅវិញ ចាអ្នកម៉ែ ជម្រាបលាលោកស្រីងាប់ហើយឯនេះខំតែសរសើរថាជាម្ដាយក្មេងល្អកម្ររកបានតែមានឯណាសរសើរមិនទាន់រួចពីមាត់ផងលេងដៀលកូនប្រសាកប់មាត់ហ្មងហើយអាខ្លួនឯងនឹងគ្មានពោះគ្មានពងមិនគិតកាន់អីវ៉ាន់ទេសុកចិត្តឲ្យគ្នានោះមានពោះមានពងយូរអីវ៉ាន់អានេងអាណោងហើយគិតទៅចរិតយាយនេះសាហាវមែនតែនគួរឲ្យខ្លាចណាស់ពេលទិញរួចលោកស្រីចន្ទដាក៏ដើរត្រឡប់ទៅផ្ទះវិញដោយខ្លួនទទេយ៉ាងរំភើយចំពោះរបស់របរទាំងប៉ុន្មានដែលបានទិញនោះលោកស្រីចន្ទដាបានប្រើឲ្យទេវីកាន់តែម្នាក់ឯងយ៉ាងរនេងរណោងដោយមិនខ្វល់ថានាងមានផ្ទៃពោះឡើយទេវីវិញនាងក៏មិនហ៊ានប្រកែកជាមួយនឹងម្ដាយក្មេកដែរនាងសុកចិត្តទ្រាំកាន់ទាំងហត់មិនរអ៊ូមួយម៉ាត់ឡើយ ទេវី ចាអ្នកម៉ែ ហត់ណេះកាន់អីវ៉ាន់ទាំងអស់នេះទៅផ្ទះយើងទិញអស់ចិត្តហើយត្រឡប់ទៅវិញទៅ ចាអ្នកម៉ែ យ៉ាងម៉េចអីវ៉ាន់ប៉ុណ្ណឹងកាន់អត់កើតទេឬមួយក៏ខ្លាចបាក់ដៃហា ចាមិនអីទេអ្នកម៉ែខ្ញុំអាចកាន់បាន បើអញ្ចឹងឆាប់ដើរទៅនៅអេសអុញនៅនឹងហើយ ចាអ្នកម៉ែ មើលណោះលោកស្រីចន្ទដាមិនអាណិតកូនប្រសាទេយ៉ាងគ្នាពោះធំប៉ុនកជើទៅហើយបណ្ដោយឲ្យនាងកាន់អីវ៉ាន់អានេងអាណោងដៃ2ដៃ3ខ្លួនឯងវិញគ្មានពោះគ្មានពងស្អីផងអត់គិតជួយកាន់កូនប្រសាទេដើរយករួចតែខ្លួនហ្មងហើយចំជាម្ដាយក្មេកអត់ចិត្តមែនហើយកម្មនាងហើយនាងទេវីអើយ អានឹងហើយខ្លួនក្រចង់បានប្តីអ្នកមានវាមិនស្រួលទេជាពិសេសមានម្ដាយក្មេកចិត្តមាននឹងត្មងទោះយើងល្អគ្រប់10ក៏មិនត្រូវចិត្តគាត់ដែរ ដល់ផ្ទះហើយឆាប់យករបស់របរចូលទៅទុកក្នុងផ្ទះទៅ ចាអ្នកម៉ែ ណាម៉ែ កូនសាហេតុអីបានជាណាម៉ែប្រាប់ប្រពន្ធខ្ញុំឲ្យកាន់អីវ៉ាន់ធុនច្រើនបែបនេះប្រពន្ធខ្ញុំកំពុងតែមានពោះណាស់ណាម៉ែទេវីដាក់អីវ៉ាន់ចុះសិនមកអូន ចាបង គឺម៉ែមិនបានប្រើប្រពន្ធកូនឯងទេប្រពន្ធកូនឯងតើដែលស្នើខ្លួនចង់ទៅជួយអ្នកម៉ែកាន់អ្នកម៉ែប្រាប់ថាមិនបាច់ទេឲ្យដើរតែខ្លួនឯងទៅទេទៅតែនាងមិនព្រមនាងទៅទូចចំកាន់ឲ្យម៉ែក៏ឲ្យនាងកាន់ទៅ ចុះហេតុអីក៏ណាម៉ែមិនឲ្យនាងនុតឲ្យទៅជាមួយទៅព្រោះរាល់ដងក្រែងណាម៉ែតែងទៅជាមួយនាងនុតមិនអញ្ចឹងហ៎ គឺនាងនុតវារវល់ណាមួយនាងទេវីសុំម៉ែទៅជាមួយអ្នកម៉ែក៏ចិត្តល្អឲ្យនាងទៅជាមួយទៅ តើពិតដូចណាម៉ែនិយាយដែរទេអូន គឺដូចអ្វីដែលអ្នកម៉ែបាននិយាយអញ្ចឹងបងមកពីអូនខ្លួនឯងទេជាអ្នកស្នើសុំអ្នកម៉ែកាន់របស់របរអ្នកម៉ែមិនបានប្រើអូនឡើយណាមួយអីវ៉ាន់ទាំងអស់ហ្នឹងក៏មានរបស់អូនដែរគឺអ្នកម៉ែបានទិញកណាត់ថ្លៃឲ្យអូនទុកកាត់សម្លៀកបំពាក់ថ្មីអញ្ចឹងបងកុំខឹងនឹងអ្នកម៉ែអីហើយណាមួយអូនក៏មិនបានកាត់អីឯណា ហកឃើញទេមិនមែនជាកំហុសរបស់អ្នកម៉ែឡើយ បាទបើអញ្ចឹងឲ្យខ្ញុំសុំទោសផងណាម៉ែមិញនេះកូនរៀងជ្រុលមាត់ដាក់ណាម៉ែបន្តិចហើយណាម៉ែកុំខឹងនឹងកូនអីណា មិនអីទេអញ្ចឹងអ្នកម៉ែចូលក្នុងផ្ទះហើយ អ
បាទអ្នកម៉ែ ហើយ មិនបានជាអូនអត់ចេះប្រយ័ត្នសោះអញ្ចឹងបងនេះបារម្ភណាស់ដឹងទេពេលឃើញអូនពីចម្ងាយទ្រូងបងស្ទើរតែប្រេះទៅហើយខ្លាចតែអូនដើរដួលមានគ្រោះថ្នាក់ទេលើកក្រោយអូនកុំធ្វើបែបនឹងទៀតណាបើចង់ទិញអីអូនអាចហៅអាដនឲ្យទៅជួយកាន់បានអូនកុំកាន់ខ្លួនឯងបែបនឹងទៀត ឲ្យអូនសំទោសណាដែលធ្វើឲ្យបងបារម្ភលើកក្រោយអូនលែងធ្វើបែបហ្នឹងទៀតហើយ អញ្ចឹងអូនចូលទៅសម្រាប់ចុះចាំបងឲ្យអាដនវាមកយួរចូលទៅក្នុងផ្ទះ ចាបង អាដនបាទអ្នកប្រុសឯងឆាប់យួរអីវ៉ាន់ទាំងអស់នេះទៅទុកក្នុងផ្ទះហើយចំពោះកណាត់មួយនេះឯងយកទៅទុកនៅក្នុងផ្ទះតូចទៅព្រោះវាជារបស់អូនទេវីយល់ទេបាទយល់ហើយអ្នកប្រុសបើយល់ហើយឆាប់ទៅបាទតោះអូន ចាបង អូនណា ចាបង ថ្ងៃនេះបងត្រូវចេញទៅធ្វើការនៅឆ្ងាយផ្ទះមួយរយៈព្រោះជាការងាររកស៊ីសំខាន់ខានមិនបានទេ តែបងទៅតែត្រឡប់មកហ្នឹង ធ្វើម៉េចទេអូនយើងជាអ្នករកស៊ីត្រូវចុះទៅជួបឈ្មួញផ្ទាល់អញ្ចឹងហើយអូន អញ្ចឹងតើពេលណាបងមកវិញ បងទៅមិនយូរទេខែក្រោយបងត្រឡប់មកវិញហើយ អស់មិនអីទេបងទៅចុះ អញ្ចឹងពេលបងមិននៅអូនត្រូវចេះមើលថែខ្លួនឯងនិងហូបបាយឲ្យបានទៀងទាត់ណាកុំនឹកបងពេកអីបើពេលណាដែលអូននឹកបងអូននិយាយទៅកាន់ព្រះច័ន្ទទៅអូននឹងបាត់នឹកបងហើយ ចាបងនេះបងត្រូវតែឥឡូវហ្នឹងមែនទេ ត្រូវហើយព្រោះផ្លូវធ្វើដំណើរទៅរៀងឆ្ងាយទៅប្រញាប់ទៅឲ្យឆាប់ដល់ អញ្ចឹងបងធ្វើដំណើរប្រយ័ត្នប្រយែងផងណាបងបងធ្វើការងារឲ្យប្រញាប់មកវិញអូននិងកូនចាំបងនៅផ្ទះ បាទបងដឹងហើយពុកលាកូនទៅឆ្ងាយមួយរយៈហើយណាពេលពុកមិននៅកូនកុំធ្វើបាបម៉ែកូនលឺទេបើអញ្ចឹងបងរកទៅលាអ្នកម៉ែសិនហើយនឹងចេញដំណើរទៅតែម្ដង ចាបង អ្នកម៉ែ អូកូនសាក់មានអីមែនទេកូន គឺខ្ញុំមកលាអ្នកម៉ែទៅធ្វើការឆ្ងាយមួយរយៈ ពាក់ព័ន្ធជាមួយការងាររកស៊ីយើងមែនទេកូន បាទអ្នកម៉ែមួយរយៈនេះឈ្មួញខ្លះមានគំនិតចង់ខ្សែលើយើងពួកគេចង់លក់ទំនិញដែលមានគុណភាពអន់មកឲ្យខាងយើងព្រោះគិតថាយើងនេះមិនដឹងដូច្នេះហើយទើបកូនចង់ចុះទៅដល់កន្លែងទំនិញផ្ទាល់តែម្ដងដើម្បីឲ្យប្រកាសថាឈ្មួញទាំងអស់នោះមិនកេងចំណេញលើយើងកូនមិនចង់ឲ្យអ្នកដែលទិញទំនិញយើងយកទៅប្រើប្រាស់ទទួលបានទំនិញខុសពីតម្លៃទេវានាំឲ្យការរកស៊ីរបស់យើងខូចឈ្មោះណាស់ម៉ែ រឿងនឹងសំខាន់ណាស់កូនចឹងកូនទៅចុះ ពេលខ្ញុំទៅបាត់ខ្ញុំសូមពឹងអ្នកម៉ែជួយមើលថែប្រពន្ធកូនខ្ញុំផងក្រែងនាងឈឺថ្កាត់យប់ព្រោះអូនទេវីមានទម្ងន់ផងខ្ញុំពិតជាបារម្ភណាស់ មិនអីទេកូនកុំបារម្ភអីចាំអ្នកម៉ែជួយមើលថែទេវីជំនួសកូនចុះណាមួយនាងក៏ជាកូនប្រសាររបស់ម៉ែដែរអ្នកម៉ែមិននឹងអាចទុកនាងចោលកើត បើអញ្ចឹងខ្ញុំអរគុណអ្នកម៉ែហើយ គ្មានហេតុផលអីដែលយើងត្រូវល្អជាមួយនាងទេវីនោះទេរាល់ថ្ងៃយើងបានឲ្យតែនាងនោះណាវារលាយបាត់ពីមុខយើងទេ បងសាក់កុំបារម្ភពីអូនអីនៅទីនេះមានមនុស្សច្រើនណាស់ដែលចាំជួយមើលថែអូន បាទអូនអ្នកប្រុសយើងដល់ម៉ោងត្រូវចេញដំណើរហើយព្រោះបន្តិចទៀតមេឃងងឹតពិបាកធ្វើដំណើរណាស់ទៀតយើងដឹងហើយបើអញ្ចឹងខ្ញុំទៅហើយអ្នកម៉ែកូនជម្រាបលាទេវីបងទៅហើយណា ចាបង ចាស់កូនសុខសប្បាយតាមផ្លូវណាកូន បាទអ្នកម៉ែ គម្រោងការរបស់យើងកំពុងរលូនទៅមុខហើយពេលវេលាដែលយើងទន្ទឹងរង់ចាំក៏បានមកដល់ដែរគឺជាពេលដែលកូនសាក់គេមិននៅផ្ទះច្រើនថ្ងៃនាងទេវីនាងឯងគ្រាន់ទ្រូងស្លាប់មិនខានទេ ទេវីក៏បានចេញមកជូនដំណើរប្តីលាយឡំជាមួយនឹងអារម្មណ៍ក្តុកក្តួលចំណែកឯលោកសាក់វិញរៀបចំរបស់របរឡើងទូករួចក៏បានចេញទូកទៅបាត់ទេវីនាងបានត្រឹមតែឈរលើច្រាំងលើកដៃលាប្តីទាំងទឹកភ្នែកដោយក្តីមិនអស់អាល័យ អូយមានអារម្មណ៍ចុករយពេញខ្លួននេះប្រហែលជាមកពីថ្ងៃមិញខ្ញុំប្រឹងយកអីវ៉ាន់ច្រើនពេកហើយ ទេវី ចាអ្នកម៉ែ ហត់ណែកាន់អីវ៉ាន់ទាំងអស់នេះទៅផ្ទះយើងទិញអស់ចិត្តហើយត្រឡប់ទៅវិញទៅ អូច
យ៉ាងម៉េចអីវ៉ាន់ប៉ុណ្ណឹងកាត់អត់កើតទេឬមួយក៏ខ្លាចបាក់ដៃហ៎ ចាមិនអីទេអ្នកម៉ែខ្ញុំអាចកាន់បាន បើអញ្ចឹងឆាប់ដើរទៅនៅអេសអុញនៅនឹងហើយ ចាអ្នកម៉ែ ហេតុអីបានជាណាម៉ែប្រើប្រពន្ធខ្ញុំឲ្យកាន់អីវ៉ាន់ធ្ងន់ច្រើនបែបនេះប្រពន្ធខ្ញុំកំពុងតែមានពោះណាស់ណាម៉ែទេវីដាក់អីវ៉ាន់ចុះសិនមកអូន ចាបង អូគឺម៉ែមិនបានប្រើប្រពន្ធខ្លួនឯងទេប្រពន្ធខ្លួនឯងតើដែលស្នើខ្លួនចង់ទៅជួយអ្នកម៉ែកាន់អ្នកម៉ែប្រាប់ថាមិនបាច់ទេឲ្យដើរតែខ្លួនឯងទៅទេទៅតែនាងមិនព្រមនាងទទូចចង់កាន់ឲ្យម៉ែក៏ឲ្យនាងកាន់ទៅ ចុះហេតុអីក៏ណាម៉ែមិនឲ្យនាងនុតឲ្យទៅជាមួយទៅព្រោះរាល់ដងក្រែងណាម៉ែតែងទៅជាមួយនាងនុតមិនអញ្ចឹងហ៎ គឺនាងនុតវីរវល់ណាមួយនាងទេវីសុំម៉ែទៅជាមួយអ្នកម៉ែក៏ចិត្តល្អឲ្យនាងទៅជាមួយទៅ ម៉ែពិតជាមិនយល់ទេហេតុអីបានជាលោកយាយកូនមកបង្កាច់ម៉ែដូច្នេះតែលោកយាយកូននៅមិនទាន់ពេញចិត្តនឹងម៉ែទៀតមែនទេតែយ៉ាងណាឲ្យម៉ែសំទោសណាកូនដែលម៉ែមិនបានថ្នមខ្លួនម៉ែដឹងថាពេលម៉ែឈឺកូនប្រកាសជាឈឺដែរហើយត្រូវឬអត់ម៉ែសន្យាថាលើកក្រោយម៉ែលែងធ្វើបែបហ្នឹងទៀតហើយម៉ែនឹងព្យាយាមមើលថែកូនឆ្លាតរបស់ម៉ែឲ្យបានល្អរងចាំពុកកូនត្រឡប់មកវិញជាមួយគ្នាណាជប់នេះព្រះច័ន្ទពេញវងស្អាតណាស់មិនដឹងជាថ្មនេះតើបងស័កទៅដល់ណាហើយទេវតាអើយសូមជួយតាមថែរក្សាប្តីល្អរបស់ខ្ញុំផងក្រោយពីលោកស័កចេញទៅបាត់ជីវិតទេវីប្រែទៅជាលំបាកវេទនានាងត្រូវបានលោកស្រីចន្ទដានិងនាងកល្យានធ្វើបាបទាំងផ្លូវកាយនិងផ្លូវចិត្តស្ទើរស្លាប់ស្ទើររស់ប៉ុន្តែទេវីនៅតែស៊ូទ្រាំសុខចិត្តលំបាកតែខ្លួនឯងក៏មិនចង់ឲ្យកូនកើតមកលំបាកឡើយគ្រប់យ៉ាងក៏ព្រោះតែដើម្បីកូន នាងទេវីថ្មនឹងឲ្យមិនទាន់ក្រោកទៀតអូដេកម៉ាក់នឹងរកស៊ីអីមិនទាន់គេទៅហ៎ អញ្ចឹងបានជាវាក្រនឹងណាអ៊ំអ្នកម៉ែឲ្យខ្ញុំសុំទោសដោយសារការប្រជុំមិញខ្ញុំអស់កម្លាំងពេកទើបក្រោកយូរបន្តិច អូយរំអួយណាស់មិនបាច់ប្រឹងរៀបរាប់ធ្ងោឈឺនេះឈឺនោះទេព្រោះយើងមិនមែនជាកូនស័កដែលឲ្យនាងបោកបានស្រួលឡើយ ខ្ញុំមិនបានធ្ងោឬរំអួយអ្វីឡើយខ្ញុំគ្រាន់តែចង់ប្រាប់មូលហេតុដល់អ្នកម៉ែតែប៉ុណ្ណោះ បានហើយឈប់រៀបរាប់ទៅបើក្រោកហើយប្រញាប់ទៅបោសសម្អាតផ្ទះនិងធ្វើម្ហូបផងឮទេ លោកស្រីការងារដែលលោកស្រីនិយាយអំបញ្ញមិញក្រែងជាការងារអំសោញតែលោកស្រីហេតុអីក៏ឲ្យអ្នកនាងទេវីទៅធ្វើទៅវិញទៀនម្ចាស់ ឯងកុំចេះយើងចង់ឲ្យអ្នកណាធ្វើជារឿងរបស់យើងនេះឯងមានសិទ្ធិបញ្ជាយើងពីកាលនាងនុត គឺខ្ញុំមិនមានន័យដូច្នេះទេលោកស្រីឲ្យខ្ញុំសុំទោសផងចាំខ្ញុំទៅធ្វើចុះអ្នកម៉ែអញ្ចឹងចាំខ្ញុំទៅជួយធ្វើណាអ្នកនាងទេវីព្រោះអ្នកនាងកំពុងមានផ្ទៃពោះខ្លាចមានគ្រោះថ្នាក់ដល់កូន ហាមមិនឲ្យអ្នកណាទៅជួយនាងជាដាច់ខាតបើយើងដឹងថាមានអ្នកណាជួយយើងនឹងដេញក្បាលចេញពីផ្ទះលែងឲ្យកន្លែងជ្រកក្បាលទៀតហើយឮទេ ចាលោកស្រីអើយ តោះត្រឡប់ទៅវិញក្មួយកល្យាន ចាម៉ាអ៊ំសំមុខនាងឯងហើយនាងល្ងងបងនុតតើអ្នកនាងម្នាក់នោះជាអ្នកណាមិនក៏ខ្ញុំមិនដែលឃើញ គឺអ្នកនាងកល្យានជាមនុស្សស្រីតែម្នាក់គត់ដែលលោកស្រីពេញចិត្តព្រោះអ្នកនាងកល្យានជាកូនអ្នកមានលោកស្រីក៏ចង់ឲ្យអ្នកប្រុសសាក់រៀបការជាមួយប៉ុន្តែអ្នកប្រុសសាក់មិនបានស្រឡាញ់ទេទើបអ្នកនាងកល្យាននេះចេះតែឧស្សាហ៍មកយកចិត្តយកថ្លើមលោកសាក់នឹងណាអ្នកនាង ចុះហេតុអីបានជាបងសាក់មិនចង់រៀបការជាមួយអ្នកនាងកល្យាន អ្នកនាងទេវីមិនឃើញទេអីបើចរិតអាក្រក់ម្លឹងតែឲ្យលោកសាក់ស្រឡាញ់បានយ៉ាងម៉េច អញ្ចឹងខ្ញុំប្រញាប់ទៅធ្វើការតាមអ្វីដែលអ្នកម៉ែប្រាប់សិនឲ្យបងនុត ខ្ញុំទៅជាមួយដែរអ្នកនាង កុំអីប្រយ័ត្នអ្នកម៉ែឃើញ ខ្ញុំគ្រាន់តែទៅឈរមើលអ្នកនាងធ្វើតើមិនបានជួយអ្នកនាងឯណាអញ្ចឹងលោកស្រីមិនថាអីទេ តាមចិត្តបងចុះលោកអ៊ំនិយាយអញ្ចឹងហេតុអីបានជាសុកបងសាក់ត្រូវចេញទៅធ្វើទុរៈរហូតដល់ជិត1ខែអញ្ចឹងតាមធម្មតាបងសាក់មិនដែលទៅយូរអញ្ចឹងទេ តាមពិនការដែលកូនសាក់មានធរៈបន្ទាន់ត្រូវចេញទៅដោះស្រាយនៅខាងក្រៅយូរបែបនេះ
គឺជាគម្រោងការរបស់អ៊ំទាំងអស់អ៊ំធ្វើឲ្យការរកស៊ីរបស់អ៊ំមានបញ្ហាដើម្បីឲ្យកូនសាក់គេចេញទៅដោះស្រាយពេលដែលកូនសាក់គេមិននៅផ្ទះពេលនោះហើយជាពេលដែលក្មួយនឹងអ៊ំងាយស្រួលធ្វើបាបនាងទេវីនោះអីព្រោះនៅក្នុងផ្ទះនេះគ្មានអ្នកណាហ៊ានជួយវាក្រៅពីកូនសាក់ឡើយ អញ្ចឹងតាមពិតគ្រប់យ៉ាងគឺជាគម្រោងការរបស់លោកអ៊ំទេអ្ហ៎ ត្រូវហើយ លោកអ៊ំពិតជាឆ្លាតមែនដែលនឹកឃើញរឿងអាក្រក់នេះបានក្មួយពិតជាសំសរសើរលោកអ៊ំមែនតើ អាក្រក់ជាងនឹងក៏អ៊ំអាចធ្វើបានដែរ អូយលោកអ៊ំពិតជាគួរឲ្យខ្លាចណាស់អូយធ្ងន់ប៉ុនណាស់ពិបាកងើបក្រោកមែនតើតែមិនអីទេចិត្តរួចហើយអ្នកនាងទៅរួចទេចាំខ្ញុំជួយអី នាងនុតគ្មានការងារធ្វើទេអីឬមួយនាងឯងភ្លេចអ្វីដែលយើងបាននិយាយមុននឹងហើយ គឺខ្ញុំកំពុងតែធ្វើឲ្យលោកស្រីការងារគឺខ្ញុំនៅមើលថែអ្នកនាងទេវីតាមអ្វីដែលអ្នកប្រុសសាក់បានបញ្ជាទានម្ចាស់ នាងទេវីវាគ្មានស្អីទេឯងចង់ទៅណាក៏ទៅតែហើយនៅតែស្គាល់នៅនឹងហើយត្រឹមកញ្ចេះគេសងក៏ហ៊ានចំទាស់នឹងបញ្ជាលោកអ៊ំម៉េះ ឬក៏ចង់ឲ្យយើងដេញក្បាលនាងឯងចេញពីផ្ទះនេះហ៎ ទៅបងនុតខ្ញុំមិនអីទេចាអ្នកនាងទេវីខ្ញុំទៅឲ្យទានម្ចាស់ ចំណែកនាងវិញចាំមិនហើយការងាររួចហើយនៅ ចិត្តរួចហើយអ្នកម៉ែនៅសល់តែបន្តិចទៀតទេ ជូតរួចពេលណាកុំភ្លេចតែធ្វើម្ហូបឲ្យយើងនឹងក្មួយកល្យានផងលើទេ ចាបានអ្នកម៉ែ នៅផ្ទះគេត្រូវចេះជួយធ្វើការងារគេអញ្ចឹងហើយទើបចិញ្ចឹមមិនបង្ហាន់បាយ ត្រូវហើយកុំដេកតែស៊ីពេក នាងកំពុងតែគិតខុសហើយដែលនាងខំគិតថាពេលដែលនាងចាប់កូនប្រុសរបស់យើងបានធ្វើជាប្តីហើយនោះនាងនឹងបានរស់នៅសុខស្រួលដេកស៊ីមិនខ្វល់មែនទេខួរក្បាលក្រក្រដូចជានាងប្រហែលជាគិតថាខ្ញុំតាមមិនទាន់ហើយ ខ្ញុំមិនដែលមានគំនិតបែបនោះឡើយអ្នកម៉ែក្រដូចជានាងនឹងណាតែគិតអីផ្សេងបានក្រៅពីរឿងចាប់ប្រុសអ្នកមានធ្វើប្តីនឹងហើយកុំធ្វើដូចជាខ្លួនឯងល្អអីបើនាងឯងល្អណាស់មិនមែនឲ្យដៃបង្សាក់យើងរហូតដល់មានទម្ងន់បែបនេះទេបើអ្នកនាងកល្យានឃើញបែបនេះហើយខ្ញុំក៏មិនដឹងនិយាយអ្វីទៀតដែរនេះនាងឯងអាក្រក់ណាស់ បានហើយក្មួយកល្យានកុំទៅនិយាយជាមួយវានាំតែខាត់ទឹកមាត់ទេតោះចូលទៅក្នុងផ្ទះអង្គុយលេងវិញវាស្រួលខ្លួនជាង ចាលោកអ៊ំ នាងទេវីម្ហូបយ៉ាងម៉េចហើយ នាងនោះប្រហែលជាលួចតែដេញហើយតែដឹងលោកអ៊ំទៅថ្មនឹងឲ្យមិនទាន់លើកម្ហូបមកទៀតម្ហូបរួចហើយអ្នកម៉ែឲ្យខ្ញុំសុំទៅផងដែលឲ្យអ្នកម៉ែនិងអ្នកនាងកល្យានចាំយូរ យើងស្មានតែអ្នកឯងកើតស្អីនៅផ្ទះបាយហើយតើព្រោះមិនឃើញអាចក្បាលចេញមក សុំទោសអ្នកម៉ែបានហើយយើងឃ្លានណាស់តោះលោកអ៊ំឆាប់ហូបទៅចង់ដឹងថាស្នាដៃនាងនេះវាឆ្ងាញ់ឬអត់ ចាស់ក្មួយកល្យានហូបទៅ ក្តៅណាស់អូយ យ៉ាងម៉េចហើយក្មួយកល្យាន គឺក្តៅណាស់លោកអ៊ំមើលណែរលាកមាត់ក្មួយអស់លីងហើយព្រះអើយមុខខ្ញុំក្តៅណាស់ខ្ញុំគួរតែទៅលាងមុខចេញសិនឈប់សិននាងឯងចង់ទៅណាដោយសារតែសម្លនាងឯងនឹងហើយទើបធ្វើឲ្យយើងរលាកមាត់បែបនេះគឺខ្ញុំចង់ទៅលាងមុខចេញសិនព្រោះពេលនេះខ្ញុំក្តៅមុខណាស់ មិនបាច់តែណាទាំងអស់ទុកឲ្យរលាកអញ្ចឹងហើយព្រោះគ្រប់យ៉ាងនាងឯងជាអ្នកបង្កឡើង ប៉ុន្តែអ្នកនាងកល្យានហូបមិនប្រយ័ត្នខ្លួនឯងតើអ្នកម៉ែប្រហែលជាវាចំណែនខ្ញុំឲ្យលោកអ៊ំតើវាចង់សម្លាប់ខ្ញុំបែបនេះខ្ញុំមិនសុខចិត្តទេលោកអ៊ំត្រូវតែចាត់ការវាឲ្យក្មួយ មិនអីទេចាំអ៊ំចាត់ការឲ្យក្មួយឲ្យសមនឹងទង្វើដែលវាធ្វើដាក់ក្មួយ ចាលោកអ៊ំ ឆាប់អោនក្បាលលិតទឹកសម្លដែលឃ្លាតនៅលើជើងកល្យាននេះភ្លាមទៅ អ្នកម៉ែហត់ណាស់លិតទៅ បើមិនលិតទេពេលកូនសាក់មកវិញយើងនឹងទូពិតប្រាប់កូនសាក់ថានាងចង់សម្លាប់យើង តែវាមិនមែនជាកំហុសខ្ញុំទេមិនក៏ថាមិនមែនកំហុសឯងក្រែងសម្លោះជារបស់ឯងជាអ្នកឆ្លោះអី ត្រូវហើយអញ្ចឹងនាងឆាប់លិតទៅឲ្យឆាប់ឡើងទៅនៅឈរថ្មឹងដល់ណាទៀត ព្រះអើយនេះរឿងជីវិតខ្ញុំឆាប់សិនអ្នកនាងទេវី ហើយមានការស្អីឯងនាងនុត គឺឪពុកអ្នកនាងទេវីកំពុងតែឈរនៅចាំមុខផ្ទះរងចាំជួបអ្នកនាងទេវីពុកខ្ញុំមកលេងបងណុតចាគឺគាត់កំពុងតែរងចាំអ្នកនាងប្រញាប់ទៅជួបគាត់ទៅអ្នកម៉ែខ្ញុំសូមអនុញ្ញាតទៅជួបពុកបន្តិច បើមិនឲ្យវាទៅពុកវានឹងសង្ស័យរឿងកាន់តែធំមិនខានបងណុតអញ្ចឹងបងចាំជួយរៀបចំត្រង់នេះជំនួសខ្ញុំផង ចាអ្នកនាង ចង្រៃយកពិតជាសយមែនលោកអ៊ំខ្ញុំឆ្អែតហើយខ្ញុំសុំងើបបុណ្យហើយ តែក្មួយកល្យានមិនទាន់បានហូបអីផងនឹង
ខ្ញុំហៅបញ្ចូលទេលោកអ៊ំនិយាយភាសាបន្តចុះ នាងនុតរៀបចំទៅយើងឈប់ហូបហើយ ចាលោកស្រីសំណាងណាស់ដែលខ្ញុំមកជួយអ្នកនាងទេវីទាន់ពេលមិនកាត់ទេបើបណ្ដោយឲ្យលោកស្រីធ្វើបាបអ្នកនាងទេវីតាមតែអំពើចិត្តបែបនេះនោះអ្នកនាងទេវីប្រកាសជាយ៉ាប់មិនខានអូយគិតយ៉ាងម៉េចទៅខ្ញុំទើបតែជួយអ្នកនាងទេវីបានអូយនឹកឃើញហើយមានតែឪពុកអ្នកនាងទេវីទេទើបអាចជួយអ្នកនាងទេវីបានគឺអ្នកនាងទេវីឲ្យខ្ញុំមកអញ្ជើញលោកអ៊ំឲ្យទៅលេងគាត់ព្រោះអ្នកនាងទេវីប្រាប់ថានឹកលោកអ៊ំអើយសែននឹក ចុះហេតុអីកូនទេវីគេមិនមកលេងខ្ញុំខ្លួនឯង គឺពុននាងទេវីខ្ទាតធំហើយពិបាកដើរណាស់ទើបចង់ឲ្យលោកអ៊ំទៅលេងគាត់វិញអញ្ចឹងប្រញាប់ឡើងលោកអ៊ំ អីក៏ប្រញាប់មិនក្មួយ គឺខ្ញុំប្រញាប់ទៅបំរើអ្នកនាងទេវីវិញ តោះអញ្ចឹង ចាលោកអ៊ំនាងនុតអើយនាងឯងនេះចំជាស្អាតឆ្លាតហើយប្រកែពិតមែន នៅពេលទេវីចេញមកជួបពូសំក៏បានចាប់អារម្មណ៍ថាសភាពទេវីមើលទៅដូចជាខុសពីមុនឆ្ងាយណាស់គាត់បារម្ភពីកូនជាខ្លាំងក៏បានសួរនាំកូនប៉ុន្តែទេវីនាងព្យាយាមរកលេសលាក់បាំងមិនហ៊ានប្រាប់ឪពុកតាមត្រង់ឡើយ កូនសប្បាយចិត្តណាស់ដែលពុកមកលេងកូននឹកពុកណាស់ ពុកក៏នឹកកូនដែរមានគេទៅតាមពុកប្រាប់ថាកូនចង់ជួបពុកជាបន្ទាន់ពុកក៏ប្រញាប់មកតែម្ដងទៅមិនបានយកអីមកផ្ញើកូនទេ អញ្ចឹងតាបានជាសុកពុកលេចមុខមករឿងនេះប្រហែលជាបងនុតចង់ជួយខ្ញុំហើយចាមិនអីទេពុកបានពុកមកលេងកូនប៉ុណ្ណឹងកូនអស់ពេកហើយព្រោះកូននឹកពុកណាស់តាមពិនកូនក៏ចង់ទៅលេងពុកដែរតែកូនពិបាកទៅព្រោះពោះកូនក៏ខ្ទាតធំអញ្ចឹងហើយមានតែប្រាប់ឲ្យគេតែអញ្ជើញពុកមកលេងកូនវិញ មិនអីទេកូន អញ្ចឹងពួកយើងចូលទៅនិយាយគ្នាខាងក្នុងផ្ទះវិញទៅពុកនៅទីនេះក្តៅណាស់ ទេវីនេះមុខកូនទៅប្រឡាក់អីមកនឹងធំក្លិនដូចជាទឹកសម្ល គឺអំបញ្ញមិញកូនហូបបាយនឹងណាពុកប្រហែលជាកូនមិនប្រយ័ត្នហើយទៅបានជាខ្ទាតប្រឡាក់លើមុខនឹងណាពុកកុំខ្វល់អីពុកយើងប្រញាប់ចូលក្នុងផ្ទះទៅ តោះកូន ពុកអញ្ចឹងពុកពិសាបាយហើយនៅចាំក៏រៀបចំបាយជូនពុក មិនអីទេកូនពុកហូបរួចហើយ អញ្ចឹងពុកពិសាទឹកត្រជាក់សិនទៅណាពុកព្រោះពុកដើរមករៀងឆ្ងាយដែរពុកប្រហែលជាហត់ហើយ អរគុណកូនតែពុកមិនអីទេ ចាពុកនិយាយអញ្ចឹងសុខភាពពុកយ៉ាងម៉េចដែរពុកសុខសប្បាយអត់ ពុកមិនអីទេសុខភាពពុកល្អណាស់កូនកុំអារម្មណ៍អីហើយចុះខ្លួនឯងវិញយ៉ាងម៉េចដែរ កូនសុខសប្បាយធម្មតាទេពុក ហើយចុះចៅពុកវិញគេសុខភាពល្អអត់មានធ្វើបាបឯងខ្លាំងទេ កូនខ្ញុំសុខភាពល្អណាស់មួយថ្ងៃធាក់រហូតនឹងប្រហែលជាចង់ចេញមកឃើញពន្លឺថ្ងៃខ្លាំងហើយមើលទៅពុក ល្អហើយអញ្ចឹងអូទេវីពុកបានយកថ្នាំខ្មែរមួយចំនួនមកឲ្យកូនដែរហើយថ្នាំទាំងនេះណាមានទាំងថ្នាំផឹកមុនពេលដែលកើតនិងក្រោយពេលដែលកើតអញ្ចឹងកូនយកទៅដាំផឹកទៅណាដើម្បីជំនួយសុខភាព ចាស់ពុកកូនអរគុណហើយ ទេវីពុកមើលទៅទឹកមុខរបស់កូនដូចជាមិនសូវរីករាយសោះកូនមានរឿងអីមែនទេប្រាប់ពុកមកមើល មានអីណាពុកកុំអារម្មណ៍អីនៅទីនេះស្រួលណាស់កូនមិនដែលធ្វើអីទេងាកទៅណាក៏មានរបស់ហូបចុកគ្រប់គ្រាន់ដែរ បើមានហូបគ្រប់គ្រាន់ចុះមិនក៏កូនស្គមស្គាំងយ៉ាងនេះហាកូន គឺមកពីកូនចាញ់កូនពេកណាពុករបស់មានហូបច្រើនណាស់តែកូនហូបមិនសូវបាន ណែអាល្អិតកុំសូវធ្វើបាបម្ដាយឯងពេកអាណិតម្ដាយឯងផងតានៅឆ្ងាយមិនសូវបានមកជួយមើលថែម្ដាយឯងទេអញ្ចឹងឯងត្រូវមើលថែម្ដាយឯងជំនួសតាឮទេ និយាយអញ្ចឹងមិនបានជាកូនមកនៅផ្ទះនេះវិញមិនក៏មិនទៅនៅផ្ទះធំនោះជាមួយលោកស្រីចន្ទដា មកពីកូនមិនសូវដឹងពីរបៀបរបបរស់នៅក្នុងផ្ទះអ្នកមាននឹងណាពុកកូនខ្លាចពេលដែលទៅនៅទីនោះកូនគឺមានអារម្មណ៍មិនសនុកចិត្តមានសម្ពាធនាំតែប៉ះពាល់ដល់សុខភាពកូនក្នុងផ្ទៃតើម្ដាយក្មេកកូនឲ្យកូនមកនៅផ្ទះនេះមួយរយៈសិនពេលកូនសម្រាលរួចកូននឹងរើទៅនៅផ្ទះធំហើយពុកមានអីពុកនៅទីនេះក៏ស្រួលម្យ៉ាងដែរមិនបាច់មានសម្ពាធរស់នៅតាមបែបអ្នកមាននោះទេ ចុះប្តីឯងគេមករស់នៅជាមួយឯងមែនទេ បងសាក់គាត់សម្រាប់នៅផ្ទះធំតែគាត់ឧស្សាហ៍មកមើលថែនិងសួរសុខទុក្ខខ្ញុំណាស់ពុក
ពុកក៏បារម្ភអី ទេវីអើយកូនកំសត់ពេកហើយពុកយល់ហើយទេវីបើនៅទីនេះពិបាកហើយគ្រប់គ្នាមិនអោយតម្លៃកូនត្រឡប់ទៅផ្ទះយើងវិញទៅណាកូនបាច់ទ្រាំរស់នៅទេឬអត់ព្រោះពុកដឹងថាកូនរបស់ពុកជាមនុស្សពូកែទ្រាំណាស់ទ្រាំរហូតដល់មិនគិតពីសុខភាពខ្លួនឯង ចាស់ពុកក៏មិនអីទេពុកកុំគិតច្រើនអី បើមិនអីល្អហើយប្តីឯងគេទៅណាហើយពុកដូចជាមិនទាន់ឃើញគេទេ បងសាំងគាត់មានការងារត្រូវធ្វើនៅតាមខេត្តបាត់ហើយពុកយូរទៀតណាស់ទើបគាត់ត្រឡប់មកវិញ អញ្ចឹងឯងនៅម្នាក់ឯងហើយនៅម្នាក់ឯងប្រយ័ត្នប្រយែងខ្លួនផងណាកូន ចាស់មិនអីទេពុកណាមួយក៏មានម្ដាយក្មេកកូននិងអ្នកបម្រើនៅក្នុងផ្ទះច្រើនដែរបើមានបញ្ហាអីពួកគាត់អាចមើលថែកូនបានណាពុក ពុកមិនទុកចិត្តម្ដាយក្មេកឯងទេតាំងពីដើមមកគេមិនដែលចូលចិត្តយើងទេហើយក៏គ្មានថ្ងៃចូលចិត្តពួកយើងដែរអញ្ចឹងកូនគួរតែប្រយ័ត្នខ្លួនឲ្យបានច្រើនឮទេ ចាស់ពុកអញ្ចឹងពុកសម្រានលេងសិនទៅចាំល្ងាចបន្តិចចាំត្រឡប់ទៅវិញណាពុក ពុកក៏មិនហ៊ានមកចោលផ្ទះយូរដែរពុកខ្លាចបាត់របស់ទ្រព្យ ចាស់ពុក មេឃដូចជាល្ងាចហើយកូនពុករត់ត្រឡប់ទៅផ្ទះវិញហើយណា